ក្លាយពីសភាពដីស្ងួតហួតហែងបែបនេះគ្មានរុក្ខជាតិសំបីមួយតងឲ្យមានដំណាំដោះលូតលាស់យ៉ាងស្រស់បំព្រងពេញព្រាបតែម្ដងចំពោះដំណាំទាំងអស់នេះកើតឡើងពីការសាមគ្គីគ្នារវាងទាំងសិស្សផងនិងគ្រូផងជួយស្រាក់ដៃស្រាក់ជើងគ្មានស្រាក់ស្រានទេជាពិសេសគឺកូនសិស្សនេះតែម្ដងបាននិយាយពីកម្លាំងពលំវិញគឺមកទាំងព្រមទាំងកាយទាំងចិត្តគឺចង់ជួយលោកគ្រូអ្នកគ្រូក្នុងការរៀបចំដីកន្លែងដែលទំនេរនេះប្រែក្លាយជាសួនដំណាំប្រចាំសាលារៀនយើងហើយជាពិសេសគឺអរគុណច្រើនដល់លោកគ្រូនាយកគឺបានជួយជាកម្លាំងនិងជាគំរូដល់សិស្សានុសិស្សគ្រប់គ្នាផងដែរពីមុនកន្លែងនេះគឺរៀងចង្អៀតមានផ្លាកសញ្ញាចរាចរណ៍ផងមានលូមានអីបាំងដុំថ្មព្រោះពេលធ្វើរបងទៅមានកតិចថ្មឥដ្ឋអីនៅជាប់ខាងក្រោមទាំងអស់ចឹងទៅបងប្អូនទាំងអស់គ្នាត្រូវកាប់រាស់រែងដីដុំថ្មចេញអស់លលីងតែម្ដងឲ្យក្លាយជាដីម៉ត់ស្អាតហើយបាននាំគ្នាលើករងតាមក្រុមនីមួយៗហើយដាក់ជីឲ្យដីមានជីជាតិឡើងវិញតមកបានរោយកូនដំណាំដាំហើយដំណាំដែលជ្រើសរើសមកដាំនេះគឺត្រកួនព្រោះងាយស្រួលក្នុងការដាំងាយស្រួលក្នុងការប្រមូលផលខ្លាំងមែនទែនហើយគ្រាប់ពូជក៏ងាយស្រួលក្នុងការទិញផងដែរហើយអ្នកគ្រូក៏សូមអរគុណបងប្អូនសិស្សានុសិស្សគ្រប់គ្នាគ្រប់ក្រុមផងដែរដែលនាំគ្នាជួយមើលថែដំណាំយើងបានល្អដកស្មៅដាក់ជីមកស្រោចទឹកព្រឹកងាយជារៀងរាល់ថ្ងៃរហូតត្រកួនយើងរីកដុះលូតលាស់ធំធាត់បានវែងបែបនេះហើយថ្ងៃនេះផងដែរជាថ្ងៃចុងក្រោយហើយនៃការដាំគឺត្រូវប្រមូលផលត្រកួនយកទៅផ្ទះម្នាក់មួយបាច់ម្នាក់មួយបាច់រៀងៗខ្លួនអត់បានដាំហើយយកទៅលក់លើទីផ្សារអីទេដោយសារតែមានសមាជិកច្រើនអញ្ចឹងត្រូវចែកគ្នាបានតែម្នាក់ម្ដុំម្នាក់ម្ដុំទៀតតែខ្លះថាយកទៅឆាមីផងឆាត្រកួនផងទោះបានតិចក្តីឬច្រើនក្តីនេះក៏ជាសមិទ្ធផលរបស់យើងដែលយើងបានដាំដុះមើលថែតាំងពីគ្រាប់ដំណាំឲ្យក្លាយជាដំណាំពេញរូបរាង។